بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. ចំណុចក្នុងមេរៀនរបស់យើងថ្ងៃនេះនៅមសអាឡាស់ទី2នៅក្នុងជំពូកទី2នៃគីតាហ្វិកហុលមៀសាត់គឺបានបញ្ជាក់អំពីឧបករណ៍ប្រើប្រាស់របស់អ្នកដែលមានមេឥស្លាមមានន័យថាឆ្នាំងចានសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃឬក៏សម្រាប់ដួសអាហារហូបឬក៏ទឹកហឹបថាតើរបស់ដែលមិនមែនអ្នកអ៊ីស្លាមនេះយើងត្រូវធ្វើយ៉ាងដូចម្តេចមុននឹងយើងទទួលទានអាហារនៅក្នុងឧបករណ៍ទាំងអស់នេះឬក៏វាជាលក្ខណៈឧបករណ៍ដែលជាស្អាតពីអសាលដើមរបស់វានៅក្នុងនេះអ្នកនិពន្ធបានលើកឡើងថាឧបករណ៍ប្រើប្រាស់ធាតុដើមរបស់វាសូម្បីតែជារបស់អ្នកដែលមិនមែនអ៊ីស្លាមក៏ដោយក៏ធាតុដើមរបស់វាគឺស្អាតមានន័យថាហាឡាលយើងអាចប្រើប្រាស់បានលើកលែងតែគេដឹងថាឧបករណ៍របស់អ្នកដែលមិនមែនអ៊ីស្លាមនេះឬក៏បុគ្គលនេះគាត់ប្រើប្រាស់ឧបករណ៍របស់គាត់នេះទៅលើរបស់ដែលណាយីសដែលអ៊ីស្លាមហាមឃាត់អានឹងគឺច្បាប់មិនអនុញ្ញាតឲ្យប្រើប្រាស់ទេលុះត្រាតែលាងសម្អាតជាមុនសិនចឹងនិយាយជារួមមកវិញថាប្រសិនបើឧបករណ៍នោះត្រូវបានគេប្រើប្រាស់សម្រាប់ទៅលើរបស់ដែលឬក៏ចំណីអាហារដែលមិនមែនហាឡាលយើងដឹងដូច្នេះឬក៏យើងច្បាស់ក្នុងករណីនេះគឺដាច់ខាត្រូវតែជម្រះសម្អាតមុននឹងយកមកប្រើប្រាស់យោងតាមហើយដែលបញ្ជាក់ដោយអប៊ីតាឡាបាដែលថ្ងៃមួយគាត់បានសួរនៅពីយើងមូហាម៉ាឌុនសុលឡាហ៍សាឡាមនៅក្នុងបញ្ហានេះថាគុលទូយ៉ារ៉ាស៊ូលឡោះខ្ញុំបាននិយាយទៅកាន់រ៉ាស៊ូលឡោះថាអ៊ីនណាប៊ីអរឌីកោមិនអះលិលគីតាបអហ្វាណាក់គូលូហ្វីអានីយតិហ៊ីមកោលាلا تأكلوا فيها إلا أن لا تجدوا غيرها فاغسلوها ثم كلوا فيها ចឹងហើយនេះនៅក្នុងគីតាបអល់បូខារីវមូស្លីមមានន័យថាហើយដែលនាំមកដោយអប៊ីតាឡាបាដែលគាត់បាននិយាយថាខ្ញុំបាននិយាយទៅកាន់រ៉ាស៊ូលឡោះថាជាការពិតណាស់ពួកយើងទាំងអស់គ្នាគឺស្ថិតនៅលើទឹកដីនៃពពួកអាហ្លុលគីតាបមានន័យថាពេលខ្លះគាត់ធ្វើដំណើរក្នុងនាមជាអ្នកជំនួញឬក៏តម្រូវការផ្សេងផ្សេងគាត់ថត់នៅលើទឹកដីឬក៏ភូមិស្រុកអ្នកដែលមិនមែនអ៊ីស្លាមទេអហ្វាណាក់គូលូហ្វីអានីយតិហ៊ីមតើពួកយើងអាចទទួលទានអាហារឬក៏ប្រើប្រាស់វាសម្រាប់ហូបទឹកអំពីឧបករណ៍ប្រើប្រាស់របស់ពួកអាហ្លុលគីតាបបានណេះក៏អត់អឡាពេលនោះរ៉ាស៊ូលឡោះសល្លាល់ឡោះអាឡៃហ៊ីវ៉ាសល្លាមបានមានប្រសាសន៍ថាឡាតាគូលូហ្វីហាإلا أن لا تجدوا غيرها فاغسلوها ثم كلوا فيها មានន័យថាពួកអ្នកមិនត្រូវទទួលទានអាហារនៅក្នុងសម្ភារៈទាំងអស់នោះទេ
លើកលែងតែអ្នកឯងអត់មានសម្ភារៈណាក្រៅពីសម្ភារៈដែលពួកគេកំពុងតែប្រើប្រាស់នេះចឹងបើអ្នកឯងអត់មានទេហ្វាកស៊ីលូហាចូលអ្នកយកមកលាងជម្រះសម្អាតសិនស៊ុមម៉ាកូលូហ្វីហាបន្ទាប់មកចាំពួកអ្នកទទួលទានអាហារនៅក្នុងសម្ភារៈប្រើប្រាស់ទាំងអស់នេះចឹងនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាសឡាមគឺលោកបញ្ជាក់ច្បាស់ហាមមិនឲ្យយើងទទួលទានឬក៏ប្រើប្រាស់ឧបករណ៍ដែលមិនមែនជារបស់អ៊ីស្លាមហើយប្រើប្រាស់ទៅលើនាយេសនេះទេប៉ុន្តែក្នុងករណីវាអត់មាននប៊ីយើងថាឲ្យប្រើប្រាស់ប៉ុន្តែក្រោយពីការលាងសម្អាតសម្អាតសិនចាំទទួលទានអាហារនៅក្នុងឧបករណ៍ប្រើប្រាស់ឬក៏សម្ភារៈប្រើប្រាស់ទាំងអស់នេះចឹងនេះគឺជាធាតដែលធាតដើមនៃនប៊ីយើងមូហាំម៉ាត់សាសឡាមបានបញ្ជាក់ប្រាប់អំពីសម្ភារៈប្រើប្រាស់របស់អ្នកដែលមែនអ៊ីស្លាមហើយក្នុងនាមយើងជាអ៊ីស្លាមដែលតម្រូវឲ្យយើងនឹងយកចិត្តទុកដាក់ចំពោះបញ្ហានេះគឺប្រុងប្រយ័ត្នជម្រះសម្អាតមុននឹងការប្រើប្រាស់នៅនិពន្ធបានលើកបន្តទៀតថាវ៉ាអម៉ាអ៊ីザឡាំទូអឡាំណាយាសតូហាបិអៃយាគូនអះលូហាហ្គៃរម៉ារូហ្វីណាប៊ីមូបាសិរតនាយាសតីដោយឡែកប្រសិនបើគេដឹងឬដោយឡែកប្រសិនបើគេមិនបានដឹងអំពីភាពកខ្វក់របស់ឧបករណ៍ប្រើប្រាស់នោះទេចង់និយាយថាគេទទួលស្គាល់ថាឧបករណ៍ដែលគេប្រើប្រាស់នេះគឺมันប៉ះពាល់នាយេសទេដោយគេអាចមើលស្ថានភាពនៃម្ចាស់ប្រើប្រាស់ដូចជាថាម្ចាស់ផ្ទះនោះឬក៏អ្នកហាងនោះគឺគាត់មិនមែនជាអ្នកដែលប្រើប្រាស់ជាមួយនឹងសាច់ឬក៏សម្ភារៈអ្វីដែលជានាយេសនៅក្នុងក្របសាសនាឥស្លាមទេចឹងមកក្នុងករណីយើងដឹងថាបុគ្គលនោះគាត់មិនមែនជាអ្នកដែលប្រើរបស់ហារ៉ាមទេមិនមែនប្រើសាច់ឬក៏អ្វីដែលជារបស់ដែលឥស្លាមហាមគាត់ទេចឹងឧបករណ៍របស់គាត់នេះចាត់ទុកថាជារបស់ដែលស្អាតហើយយើងមកប្រើប្រាស់បានដោយមិនបាច់ចាំលាងទេនេះគឺជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមជុំវិញឧបករណ៍ប្រើប្រាស់សម្ភារៈប្រើប្រាស់របស់អ្នកដែលមិនមែនឥស្លាមដោយយោងទៅតាមទង្វើរបស់នប៊ីយើងមូហាំម៉ាឌុនសូសាឡាមនៅសម្រាប់ចំណុចទី2នេះមានន័យថាចំណុចដែលដឹងថាបុគ្គលដែលមិនមែនអ៊ីស្លាមនោះគាត់មិនប្រើប្រាស់ចំណីអាហារដែលជានាយេសទេយើងយោងតាមទង្វើរបស់នប៊ីយើងហើយនឹងសាហាបាត់របស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមមួយចំនួនអ្នកទាំងអស់នោះយ៉ាងម៉េចអាខាឌុលម៉ាអលលវូឌូអ៊ីមិនម៉ាហ្សាមិនមាសាដតអ៊ីមរ៉ាតិនមុស្រីកាតិនមានន័យថាអ្នកទាំងអស់នោះបានយកទឹកសម្រាប់យកទឹកសម្បាយ៉ាងអំពីឧបករណ៍ដាក់ទឹករបស់ស្ត្រីម្នាក់ដែលមុស្រីកាជាស្ត្រីដែលមិនទាន់ជាស្ត្រីដែលជារិកនឹងអល់ឡោះស្មាតជាម្ចាស់មានន័យថាអ្នកដែលមិនអ៊ីស្លាមចឹងទង្វើនេះបង្ហាញប្រាប់ថារ៉ាស៊ូលឡោះសាសឡាមនៅសាហាបាត់របស់លោកដឹងថាស្ត្រីនោះមិនមែនតែគាត់មិនមែនជាអ៊ីស្លាមក៏ប៉ុន្តែគាត់មិនបានប្រើប្រាស់ចំណីអាហារឬក៏សាច់អ្វីមួយដែលពាក់ព័ន្ធនឹងការហាមរបស់សាសនាអ៊ីស្លាមទៅលើឧបករណ៍ដែលគាត់កំពុងប្រើប្រាស់សប្តាហ៍នេះអញ្ចឹងបាននបីយកទៅសម្បីយ៉ាងដោយមិនមានរិវយត្តបង្ហាញប្រាប់ថាលោកយកទៅលាងសិនទេណាចាក់ទឹកចេញយកទៅលាងហើយដើម្បីដាក់ទឹកយកទៅសម្បីយ៉ាងគឺអត់ទេលោកយកតែម្ដងអញ្ចឹងហើយនេះក្នុងមានបញ្ជាក់នៅក្នុងគីតាប៊ូខារីក៏មានបញ្ជាក់ប្រាប់ហើយនៅក្នុងគីតាមូស្លីមក៏បញ្ជាក់ប្រាប់ផងដែរ
មូលហេតុដោយសារអីដោយសារអល់ឡោះស៊ុបហានវ៉តអាឡាបានហាឡលឲ្យប្រអានពពុះអាលុលគីតាបជាងនេះហើយថាអាលុលគីតាបដែលអាសាលដើមរបស់អាលុលគីតាបអូស្លីរបស់វានោះគឺពួកអាលុលគីតាបដែលចំនួននបីមូសាអាឡៃសាឡាមហើយចំនួនបន្តបន្តទៀតនៅនបីអ៊ីសាអាឡៃសាឡាមគឺសត្វតៃជាអាលុលគីតាបហើយជាអ្នកដែលប្រកាន់យកគីតាបតោរ៉តឬក៏តាបអ៊ីតាបអ៊ីនជីលមុននឹងការដែលពួកគេធ្វើការប្រែផ្លាស់ប្រូរនោះគឺមានន័យថានោះជាអាលុលគីតាបអាសាលដើមចឹងប្រសិនបើអ្នកនោះឧបករណ៍របស់អ្នកនោះគឺមិនត្រូវបានច្បាប់ហាមឃាត់ទេក៏ប៉ុន្តែអ្វីដែលយើងគួរតែប្រុងប្រយ័ត្នសម្រាប់ពេលបច្ចុប្បន្នដែលសំណួរសួរថាតើពួកអាលុលគីតាបដោឡាហាឡលសម្រាប់ឧបករណ៍ប្រើប្រាស់របស់ពួកគេនេះបើសិនជាមិនប៉ះពាល់ប្រឡាស់អ្នកយេសេនោះថាតើមាននៅសល់ដែរឬក៏អត់ឬក៏ពួកគេបានខ្លាយទៅជាអ្នកសេរិកនៅអល់ឡោះស៊ុបហានតាឡាអស់ហើយចឹងភាគច្រើនបានលើកឡើងឬក៏ធ្វើការស្វែងយល់ឃើញថាពួកគេបានខ្លាយទៅជាអ្នកសេរិកនៅអល់ឡោះអស់ហើយអះបាត់អស់ហើយអាសាលនៃអាហ្លុលគីតាបដែលអល់ឡោះហាឡលឲ្យអាយរៀបការជាមួយនឹងស្ត្រីរបស់ពួកគេបាននិយាយជាអ្នកមូស្លីមចំនួននបីយើងមូហាម៉ាត់សាឡាមបានប៉ុន្តែហើយនឹងត្រូវអាមចំណីអាហាររបស់អ្នកទាំងអស់នោះគឺបើវាសម្លេះក៏ដោយក៏យើងអាចហូបបានដែរនោះគឺគ្មានមិនមានទេដោយសារអីដោយសារពួកគេខ្លាយទៅជាអ្នកដែលជ្រែកនៅអល់ឡោះសាជាម្ចាស់គេបានរំលងនៅសាសនាដែលពួកគេធ្លាប់កាន់គឺចំនួននបីមូសាសាឡាមគឺតាប់តរ៉តនិងគីតាបអិនជីលចំនួននបីអ៊ីសាអាឡៃសាឡាមអស់ទៅហើយនៅផាសតាំងមួយទៀតដែលនបីយើងមូហាម៉ាត់សាឡាមប្រើរបស់អាហ្លុលគីតាបដោយមិនលៀងដោយសារដឹងថាគេមិនពាក់ព័ន្ធនឹងបញ្ហានយេសទេនោះគឺនៅពេលមួយក្មេងប្រុសយ៉ូហូឌីម្នាក់បានអញ្ជើញនបីយើងមូហាម៉ាត់សាឡាមដើម្បីទៅទទួលទាននំប៉័ងធ្វើពីស្រូវបាលីស្រូវបាលីហើយនឹងទឹកជ្រលក់ចឹងនបីយើងក៏ទទួលទានអំពីនំប៉័ងនោះហើយជាមួយនឹងទឹកជ្រលក់ដែលក្មេងយ៉ូហូឌីដែលមិនទាន់កាន់សាសនាអ៊ីស្លាមនោះគឺនបីទទួលទាននៅក្នុងឧបករណ៍ឬក៏សម្ភារៈដែលគាត់ដាក់នំនិងដាក់ទឹកជ្រលក់នោះឯងចឹងពីព្រោះដោយសារបញ្ជាក់ប្រាប់នៅក្នុងមានបញ្ជាក់នៅក្នុងគីតាបអ៊ីម៉ាមអាហ្មាត់ផងដែរនៅក្នុងហាឌីសនេះអញ្ចឹងនេះគឺសរុបសេចក្តីមកវិញថាបើសិនជាយើងនឹងច្បាស់ថាឧបករណ៍ដែលគាត់ប្រើប្រាស់សម្រាប់ចំណីអាហារនេះប៉ះពាល់នឹងនយេសគឺត្រូវតែសម្អាតត្រូវតែលាងមុននឹងប្រើប្រាស់យោងតាមប្រទេសដែលនាំមកដោយអតិថិជនឡើយតែផ្ទុយទៅវិញប្រសិនបើយើងច្បាស់ឬក៏យើងអាចស្មានថាឃើញថាបុគ្គលនោះឬក៏ក្រុមគ្រួសារនោះគាត់មិនដែលប៉ះពាល់ទេរបស់ដែលអ៊ីស្លាមហាមគាត់ដូចជាសាច់ដែលអ៊ីស្លាមហាមគាត់ឬក៏និយាយផ្សេងៗទៅលើឧបករណ៍របស់គាត់ប្រើប្រាស់នោះគឺមានន័យថាមិនចាំបាច់យើងយកទៅលាងសម្អាតនោះទេដោយអ្វីដែលនបីយើងធ្វើជាមួយនឹងសាសនារបស់លោកអរគុណទង្វើរបស់លោកហើយរបស់សាវរបស់លោកចំពោះបញ្ហាទាំងនេះជារួមមកវិញយើងគួររំលឹកគ្នាផងដែរថាសម្រាប់ការរស់រានការរស់នៅរបស់យើងអ្នកខ្លះគឺតម្រូវការកូនចៅរបស់គាត់ចឹងគាត់ត្រូវការជួលសម្ភារៈប្រើប្រាស់នៅក្នុងកម្មវិធីការរបស់កូនចៅរបស់គាត់នេះពេលខ្លះគឺសម្ភារៈប្រើប្រាស់ជាពិសេសគឺចានឆ្នាំងស្លាបព្រាហ្នឹងអ្នកខ្លះគឺអត់មានទេសម្រាប់អ្នកឥស្លាមរបស់យើងគឺគាត់ត្រូវជួលគេព្រោះគាត់ត្រូវការចំនួនច្រើនចឹងជាការល្អប្រសិនបើជាការប្រសើរបំផុតគឺយើងយកមកលាងយើងយកមកលាងសម្អាតមុននឹងការប្រើប្រាស់ប៉ុន្តែវាអាចថាអ្នកដែលគាត់រកស៊ីខាងនោះនឹងគាត់មានឧបករណ៍របស់គាត់គឺគាត់លាងសម្អាតហើយអាចថាអញ្ចឹងប៉ុន្តែដើម្បីឲ្យច្បាស់យើងយកមកលាងសម្អាតជាថ្មីម្ដងទៀតក៏ប្រសើរដែរក្នុងក
្នុងករណីពេលខ្លះក៏អាចបានលាងសម្អាតទេយើងលាងសម្អាតគឺជាការត្រឹមត្រូវតែផ្ទុយទៅវិញបើគាត់លាងហើយហើយយើងយកមកលាងទៀតដើម្បីជាលក្ខណៈច្បាស់លាស់អានឹងគឺកាន់តែប្រសើរអញ្ចឹងចំណុចនេះគឺទាមទារឲ្យយើងជាអ្នកអ៊ីស្លាមនៅអ្វីដែលអល់ឡោះបង្កប់ប្រើឲ្យយើងមានការជ្រះស្អាតហើយអ្វីខ្លះដែលអល់ឡោះហាមនៅអ្វីខ្លះដែលអល់ឡោះអនុញ្ញាតឲ្យសូមធ្វើការប្រុងប្រយ័ត្នចំពោះមេសាឡានេះចំពោះបញ្ហានេះដែលពិសេសនោះគឺនៅក្នុងកម្មវិធីមួយចំនួនដែលរៀបចំនៅតាមភូមិឋានឬក៏តាមសន្តាគារឬក៏សាលប្រជុំធំធំផ្សេងផ្សេងយើងសង្កេតឃើញថាការចូលរួមរបស់ថ្នាក់ដឹកនាំនៅក្នុងកម្មវិធីមួយមួយនេះគួរតែមានការប្រុងប្រយ័ត្នចំពោះបញ្ហានេះពីព្រោះមានការភ័ន្តច្រឡំច្រើនរហូតដល់អ្នកខ្លះចំណីអាហាររបស់កន្លែងរបស់គាត់នេះគឺគាត់ដាក់មិនប្រកាសថាហាឡាលទាំងអស់ទេប៉ុន្តែគាត់ដាក់ផ្លាកដាក់សញ្ញាចំណាំអ្នកខ្លះក៏គាត់ចេះមើលទូអសរទៅថាជានេះជារបស់ហាឡាលដូចជាត្រីទៅអីទៅណាអានឹងយើងអាចហូបបានហើយកន្លែងខ្លះអូបើគេហៅថាចានខ្លះទៀតឬក៏សម្រាប់ដាក់មហូបរួមរបស់គាត់ខ្លះទៀតក៏ដាក់ផ្លាករបស់នេះមិនហាឡាលទេមានន័យថាមិនសំរុំសម្រាប់អ្នកកាន់សាសនាអ៊ីស្លាមទេអញ្ចឹងសួរថាអ្នកដែលចូលរួមទៅពេលខ្លះគាត់បានចាប់អារម្មណ៍ទេបើគាត់អត់ចេះពេលខ្លះមើលអត់បានចាប់អារម្មណ៍មើលថាម្ហូបនេះមានការបែងចែកគឺប៉ះពាល់ចេះតែហូបទាំងអស់គ្នាណាអានេះយើងនិយាយពីម្ហូបដែលគេដាក់ផ្លាចុះចានឆ្នាំថាតើគេបានសម្អាតហើយឬក៏អត់បើសម្អាតហើយអល់ហាំទៅឡាតែបើអត់ទេយើងមានការយើងកំហុសខុសឆ្គងចំពោះបញ្ហានេះផងដែរអញ្ចឹងកន្លែងនេះហើយដែលជាកន្លែងដែលយើងគួរតែរំលឹកគ្នាថាគួរតែមានការប្រុងប្រយ័ត្នពីព្រោះថាចំណីអាហារកាលណាយើងចូលចំណីអាហារដែលមិនសមស្របទៅក្នុងពោះរបស់យើងវាជាមូលហេតុធ្វើឲ្យយើងសាងបាបកម្មផងដែរហើយវាអាចជាទណ្ឌកម្មរបស់អល់ឡោះជាម្ចាស់ដោយសារការខ្វះការប្រុងប្រយ័ត្ននិងទទួលឬក៏យើងទទួលទាននៅអ្វីដែលចំណីអាហារដែលអល់ឡោះជាម្ចាស់បានហាមឃាត់អញ្ចឹងយើងសូមទៅអល់ឡោះជាម្ចាស់ឲ្យយើងបានជាផុតអំពីរបស់របរឬក៏ការប្រើប្រាស់របស់របរឬក៏ចំណីអាហារដែលអ៊ីស្លាមបានហាមឃាត់សម្រាប់យើងទាំងអស់គ្នាហើយយើងសូមទៅអល់ឡោះជាម្ចាស់ឲ្យសេចក្តីសុខកើតមានចំពោះពុំអ៊ីស្លាមរបស់យើងសម្រាប់ការទទួលទានអាហារទទួលបានបរិកាសនិងរ៉ហ្មាត់ពីអល់ឡោះស៊ុបហានតាឡា هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته